មានមេមាន់មួយរស់នៅជាមួយកូនទាំង3គឺកូនធំកូនកណ្ដាលនិងកូនតូចកូនមាន់ទាំង3មានរោមទន់ល្មើយគួរឲ្យស្រឡាញ់វារស់នៅក្នុងកសិដ្ឋានរបស់លោកសុខលោកសុខជាបុរសម្នាក់គួរឲ្យចូលចិត្តគាត់បានធ្វើត្រង់មាន់នៅពីក្រោយផ្ទះបាយរបស់គាត់ថ្ងៃមួយគ្រួសាររបស់លោកសុខបានចេញដំណើរទៅកំសាន្តនៅទីក្រុងក្រុមកណ្ដុលបានធ្វើឲ្យប្រឡាក់ចង្ក្រានបាយរបស់លោកសុខពេញពេញទីនោះហើយអ្វីក៏ពួកឯងធ្វើឲ្យប្រឡាក់ចង្ក្រានបាយរបស់ម្ចាស់យើងអញ្ចឹងមេមន់សួរដោយខឹងមេក្រុមកណ្ដុលដែលមានរូបរាងអាក្រក់នឹងកបកគួរឲ្យពើមវាឆ្លើយដោយប្រអើតក៏តនថាសម្រាប់បងស្រីមេមាន់ឯងប៉ុន្តែទាំងនេះជាទម្លាប់របស់ពួកយើងដូច្នេះអ្នកស្រីមេមាន់ចាប់តាំងពីថ្ងៃនោះមកផ្ទះបាយរបស់លោកសុខកាន់តែកបកទៅកបកទៅដោយសារតែវងកណ្ដុលពួកវាបាននាំមេរោគប្រឡាក់ពេញផ្ទះបាយនឹងរៀលដាររហូតដល់ត្រង់មាត់ទៀតមេមាន់ខឹងពួកកណ្ដុរយ៉ាងខ្លាំងរហូតដល់ដេញចឹកពួកវាប៉ុន្តែពួកកណ្ដុរទាំងនោះពុំព្រមចុះចាញ់ឡើយមិនយូរប៉ុន្មានកូនមាន់កណ្ដាលនិងកូនមាន់តូចចាប់ផ្ដើមមានជំងឺពួកវាទាំងពីរជំចេះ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 ជារៀងរាល់ថ្ងៃមេមាន់បាននាំកូនទាំងពីរទៅឲ្យគ្រូពេទ្យជាបាទគ្រូពេទ្យបានឲ្យថ្នាំខ្លះទៅមេមាន់កូនរបស់បងស្រីឈឺដោយសារមេរោគឆ្លងមេរោគនេះពិតជាគ្រោះថ្នាក់ណាស់ធម្មតាមេរោគនេះបណ្ដាលមកពីភាពគ្មានអនាម័យរបស់ពួកសត្វកណ្ដុរលោកគ្រូពេទ្យពន្យល់ប្រាប់មេមាន់មេមាន់បានត្អូញត្អែរអំពីភាពកខ្វក់របស់វងសត្វកណ្ដុរប្រាប់ឆ្មាជាមិត្តរបស់វាឆ្មាសន្យាថានឹងជួយមេមាន់ដើម្បីរកមធ្យោបាយកម្ចាត់កណ្ដុរចេញនៅថ្ងៃបន្ទាប់មេមាន់បានអញ្ជើញពួកកណ្ដុរដើម្បីមកញ៉ាំអាហារពេលល្ងាចមេមាន់បានធ្វើម្ហូបជាច្រើនមុខសម្រាប់ពួកវាពួកកណ្ដុរសប្បាយចិត្តជាខ្លាំងពួកវាបានស៊ីអាហារនិងធ្វើឲ្យជ្រុះប្រឡាក់ពេញត្រង់មាត់មេវងរបស់កណ្ដុរបានងាកមករកសួរមេមាន់ថាសម្រាប់មេក្រុមតើបងស្រីមានអ្វីពិសេសសម្រាប់ខ្ញុំដែរទេហើយទៅចៃមិនព្រមបាក់កណ្ណាត់តើក្រុមចានោះទៅនេះជាចានពិសេសដែលខ្ញុំត្រៀមសម្រាប់តាហើយម្នាក់គត់មេមាន់ឆ្លើយប្រាប់មេក្រុមកណ្ដុរចាប់បាល់ទៅណាត់បាល់ត្រេកអរប៉ុន្តែស្ទើរតែឈប់ស្មារតីស្មាក្រហមយ៉ាងខ្លាំងហើយស្ទុះចេញពីកណ្ដុរសំដៅទៅកណ្ដុរកណ្ដុរបាត់ជើងសរព្រៀតស្មាក៏ស្ទុះដេញកណ្ដុរកូនសេនទៀតធ្វើឲ្យពួកវាភ័យរត់បែកខ្ញែកផ្លូវគ្នាអស់
ចំណែកឯកណ្ដុរខ្លះទៀតដូចមិនទាន់ត្រូវស្មារតីខាងស៊ីមីសតចាប់ពីពេលនោះមកគេលែងឃើញក្រុមកណ្ដុរមកផ្ទះលោកសុខទៀតហើយមេមាន់បានអរគុណដល់កម្លាំងឆ្មាជាខ្លាំងវាសប្បាយចិត្តណាស់ដែលឃើញកូនមាន់របស់វាមានសុខភាពនិងមានសុខភាពល្អអនាម័យនាំមកនៅសុខភាពល្អ